ចាសសូមគោរពជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គម YouTube ទាំងអស់គ្នាចាសថ្ងៃនេះខ្ញុំនឹងនាំរំបងប្អូនទាំងអស់គ្នាមកតាមដាននូវព័ត៌មានមួយចាសដែលមានចំណងជើងថាចាសមិនដឹងកប់បែបណាចាលីនីនិងកញ្ញាតូចចាប់ដៃគ្នាជាមួយនឹងកូនប្រុសព្រៀបសវត្ថថត MV ថ្មីចាសអញ្ចឹងមុននឹងចូលទៅដល់ខ្លឹមសារនៃព័ត៌មានរបស់យើងចាសសូមបងប្អូនជួយចុច Subscribe អ្នកមួយផងណាចាសចាសអញ្ចឹងកុំឲ្យខាតពេលវេលាយូរចាសសូមតាមដានដូចខាងក្រោមចាសភ្នំពេញកាលពីម្សិលមិញនេះតារាសម្ដែងវ័យក្មេងទាំងពីរដួងចាសគឺកញ្ញាលីនីនិងកញ្ញាចាសកញ្ញាតូចបានបង្ហោះរូបភាពប៉ុន្មានសញ្ញាផ្សេងគ្នាតែធ្វើឲ្យអ្នកគាំទ្ររំភើបនិងមានការភ្ញាក់ផ្អើលមិនធម្មតាចាសដោយក្នុងនោះគឺអ្នកទាំងពីរកំពុងតែធ្វើការចាប់ដៃគ្នាជាមួយចាសកូនប្រុសរបស់កំពូលតារាចម្រៀងលោកព្រៀបសវត្ថថត MV នៅក្នុងបទថ្មីដែលមានការបញ្ចេញសមត្ថភាពសម្ដែងជាមួយគ្នាជាលើកដំបូងចាសទន្ទឹមនឹងនេះអ្នកគាំទ្រជាច្រើននឹងរំពឹងថា MV មួយនេះចេញមកដឹងតែកប់តែម្ដងព្រោះតែតារាវ័យក្មេងទាំងប៉ុន្មានដួងនេះប៉ះគ្នានឹងចាសមិនថារូបសម្រស់នឹងសមត្ថភាពនោះទេសុទ្ធតែសង្ហាមើលទៅពិតជាសមគ្នាមែនទែនចាសមិនត្រឹមតែប៉ុណ្ណោះប្រជាប្រិយភាពរបស់តារាវ័យក្មេងទាំងនេះកំពុងតែមានសន្ទុះខ្លាំងមិនចាញ់តារាចម្រៀងរៀមច្បងទេចា៎នេះបងប្អូនរូបភាពរបស់គាត់ពិតជាស្អាតមែនទែនចា៎ចាសចំពោះព័ត៌មានដែលខ្ញុំជម្រាបជូនបងប្អូនគឺមានតែប៉ុណ្្នឹងចាសសូមអរគុណសម្រាប់ការតាមដានព័ត៌មានមួយនេះផងដែរចា៎